ទូរទស្សនិកជនជាទីគោរពគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយប្រជុំបូកសរុបលទ្ធផលការងារគ្រប់គ្រងគ្រោះមហន្តរាយឆ្នាំ2022និងលើកទិសដៅបន្តឆ្នាំ2023គណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយរៀបចំកិច្ចប្រជុំបូកសរុបលទ្ធផលការងារគ្រប់គ្រងគ្រោះមហន្តរាយឆ្នាំ2022និងទិសដៅអនុវត្តឆ្នាំ2023ក្រោមអធិបតីភាពអៃដាមកតិសង្ឃបណ្ឌិតគុណគីមទេសរដ្ឋមន្ត្រីអនុប្រធានទី1គណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយបានសហការជាមួយក្រសួងស្ថាប័នជំនាញក្នុងការជំរុញឲ្យអាជ្ញាធរមូលដ្ឋានណែនាំដល់ប្រជាកសិករក្នុងការបង្កបង្កើនផលស្រូវប្រាំងឲ្យសមស្របទៅតាមធនធានទឹកដែលមាននៅមូលដ្ឋានរបស់ខ្លួនលេខាធិការដ្ឋានគ្រប់គ្រងគ្រោះមហន្តរាយក្រសួងការពារជាតិក្នុងការត្រួតពិនិត្យមធ្យោបាយសម្ភារៈឧបករណ៍សង្គ្រោះគ្រោះមហន្តរាយនៅតាមកងប្រតិបត្តិការរុករកទាំង16និងពិនិត្យបញ្ហាប្រឈមដែលកើតមានគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយបានសម្របសម្រួលជាមួយក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនិងក្រសួងធនធានទឹកនិងឧតុនិយមក្នុងការចុះពិនិត្យនិងវាយតម្លៃការប៉ះពាល់និងខូចខាតដោយចំនួនទឹកភ្លៀងក្នុងខែមករាដើម្បីពិនិត្យលទ្ធផលក្នុងការឆ្លើយតបនិងស្ដារឡើងវិញក្នុងនោះក៏មានការចូលរួមជាមួយដៃគូអភិវឌ្ឍន៍អង្គការដៃគូជាតិអន្តរជាតិនិងកាកបាទក្រហមកម្ពុជាដើម្បីគាំទ្រផែនការនិងសកម្មភាពកាត់បន្ថយហានិភ័យគ្រោះមហន្តរាយនៅមូលដ្ឋានសហគមន៍រួមទាំងធ្វើការផ្សព្វផ្សាយអំពីយន្តការនៃការគ្រប់គ្រងគ្រោះមហន្តរាយនិងអំពីទួលនីតិភារកិច្ចរបស់មន្ត្រីគ្រោះមហន្តរាយថ្នាក់ក្រុងស្រុកនិងឃុំសង្កាត់នៅតាមខេត្តគោលដៅដែលបានគ្រោងទុកសហការជាមួយដៃគូអភិវឌ្ឍន៍ក្នុងកិច្ចប្រតិបត្តិការអនុវត្តគម្រោងក្នុងកម្មវិធីជាតិដែលកំពុងមានសកម្មភាពនិងត្រៀមអនុវត្តក្នុងនាមសម្ដេចតេជោហ៊ុនសែនជាប្រធានគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយបានពង្រឹងកិច្ចសហប្រតិបត្តិការក្នុងក្របខ័ណ្ឌអាស៊ានសហប្រជាជាតិនិងអន្តរជាតិក្នុងការកាត់បន្ថយហានិភ័យគ្រោះមហន្តរាយតាមក្របខ័ណ្ឌការងារសែនដៃឆ្នាំ2015-2030 អៃដាមកតិសង្ឃបណ្ឌិតគុណគីមទេសរដ្ឋមន្ត្រីមានប្រសាសន៍ថាគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយក្នុងនាមថ្នាក់ជាតិជាអ្នកសម្របសម្រួលនិងបន្តកិច្ចសហការជាមួយក្រសួងស្ថាប័នជំនាញនិងអាជ្ញាធរមូលដ្ឋានក្នុងការប៉ាន់ប្រមាណនិងវាយតម្លៃការខូចខាតនិងបាត់បង់ដោយទឹកជំនន់និងការស្ដារឡើងវិញជាពិសេសក្នុងវិស័យកសិកម្មនិងហេដ្ឋារចនាសម្ព័ន្ធជនបទដែលខូចខាតអៃដាមបន្តថារាជរដ្ឋាភិបាលតាមរយៈក្រសួងជំនាញនៅតែអំពាវនាវឲ្យប្រជាពលរដ្ឋមានការប្រុងប្រយ័ត្នជាប្រចាំនិងបន្តការចាក់វ៉ាក់សាំងការពារដោយសារលទ្ធភាពនៃការបំផ្លាញខ្លួនរបស់ COVID-19 នៅតែបន្តការឆ្លងរាតត្បាតនៅតាមបណ្ដាប្រទេសលើសកលលោកនៅឡើយគួរបញ្ជាក់ថាក្នុងឆ្នាំ2022មូលដ្ឋានរងគ្រោះនៅក្នុងខេត្តចំនួន5រួមមានខេត្តកំពង់ធំខេត្តពោធិ៍សាត់ខេត្តបន្ទាយមានជ័យខេត្តស្វាយរៀងនិងខេត្តព្រៃវែងនៅក្នុងស្រុកក្រុងចំនួន10ឃុំសង្កាត់ចំនួន37ផ្ទៃដីកំពុងអន្តរាគមន៍សង្គ្រោះចំនួន41517ហិកតាដំណាំរួមផ្សំប៉ះពាល់617ហិកតានិងខូចខាត444ហិកតានិងលំនៅឋានជនលិច4567ខ្នងនិងខូចខាតទាំងស្រុង12ខ្នងព្រមទាំងរុះរើ71ខ្នងក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុផ្សព្វផ្សាយច្បាប់ស្តីពីហិរញ្ញវត្ថុសម្រាប់ការគ្រប់គ្រងឆ្នាំ2023របស់រដ្ឋបាលថ្នាក់ក្រោមជាតិនៅខេត្តពោធិ៍សាត់
អគ្គនាយកដ្ឋានហិរញ្ញវត្ថុរដ្ឋបាលថ្នាក់ក្រោមជាតិនៃក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានផ្សព្វផ្សាយស្រាវជ្រាវណែនាំស្តីពីការអនុវត្តច្បាប់ហិរញ្ញវត្ថុសម្រាប់ការគ្រប់គ្រងឆ្នាំ2023ដូចជាការធ្វើប្រតិភូកម្មចំណូលចំណាយនិងអនាបៈផ្ទេរកម្មសិទ្ធិជូនដល់អភិបាលមន្ត្រីទទួលបន្ទុកហិរញ្ញវត្ថុស្រុកក្រុងស្មៀនឃុំសង្កាត់និងមន្ត្រីពាក់ព័ន្ធមួយចំនួនលោកប៊ុនរ៉ាត់អនុប្រធានមន្ទីរសេដ្ឋកិច្ចនិងហិរញ្ញវត្ថុខេត្តពោធិ៍សាត់លើកឡើងថាដើម្បីឲ្យការអនុវត្តច្បាប់ស្តីពីហិរញ្ញវត្ថុសម្រាប់ការគ្រប់គ្រងឆ្នាំ2023មានដំណើរការល្អប្រសើរប្រកបដោយប្រសិទ្ធភាពស័ក្តិសិទ្ធិភាពនិងសម្រេចបានតាមគោលដៅក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានធ្វើការណែនាំអំពីការអនុវត្តថវិការបស់រដ្ឋបាលថ្នាក់ក្រោមជាតិសម្រាប់ការគ្រប់គ្រងឆ្នាំ2023ដូចជាការធ្វើប្រតិភូកម្មចំណូលចំណាយនិងអនាបត្តិផ្ទេរកម្មសិទ្ធិជូនដល់អភិបាលមន្ត្រីទទួលបន្ទុកហិរញ្ញវត្ថុស្រុកក្រុងស្មៀនឃុំសង្កាត់និងមន្ត្រីពាក់ព័ន្ធមួយចំនួនលោកសង្ឃឹមថាកិច្ចប្រជុំផ្សព្វផ្សាយនេះនឹងអនុក្រឹត្យផ្សេងៗទៀតដែលស្ដីពីការអនុវត្តច្បាប់ស្ដីពីហិរញ្ញវត្ថុសម្រាប់ការគ្រប់គ្រងឆ្នាំ2023របស់រដ្ឋបាលថ្នាក់ក្រោមជាតិជាការលើកកម្ពស់ការយល់ដឹងបន្ថែមដល់មន្ត្រីទទួលបន្ទុកហិរញ្ញវត្ថុរដ្ឋបាលថ្នាក់ក្រោមជាតិទាំងអស់ជាប្រយោជន៍យកទៅអនុវត្តបានត្រឹមត្រូវនិងមានប្រសិទ្ធភាពលោកកិតសុផាអភិបាលរងនៃគណៈអភិបាលខេត្តពោធិ៍សាត់និងជាប្រធានក្រុមការងារដើម្បីគ្រប់គ្រងនិងសម្របសម្រួលជាប្រចាំដល់រដ្ឋបាលថ្នាក់ក្រោមជាតិក្នុងការរៀបចំនិងអនុវត្តថវិកាបានថ្លែងថាសារាចរណែនាំស្ដីពីការអនុវត្តច្បាប់ស្ដីពីហិរញ្ញវត្ថុដែលបានប្រជុំផ្សព្វផ្សាយពេលនេះពិតជាមានសារៈសំខាន់ណាស់ចំពោះរដ្ឋបាលស្រុកក្រុងឃុំសង្កាត់ព្រោះមានការគិតគូរយ៉ាងម៉ត់ចត់ផ្ដោតសំខាន់លើការគ្រប់គ្រងសេដ្ឋកិច្ចធ្វើឲ្យស្ថានភាពសេដ្ឋកិច្ចសង្គមមានស្ថិរភាពរហូតមកដល់សព្វថ្ងៃការផ្សព្វផ្សាយនេះមានគោលបំណងនឹងណែនាំអំពីគោលការណ៍សំខាន់ៗព្រមទាំងផ្ដល់នូវអត្ថប្រយោជន៍ជាច្រើនដល់មន្ត្រីទទួលបន្ទុកការងារហិរញ្ញវត្ថុឲ្យយល់កាន់តែច្បាស់ពីនីតិវិធីនៃការអនុវត្តថវិកាសម្រាប់យកទៅអនុវត្តឲ្យបានត្រឹមត្រូវទៅតាមស្ថាប័នរបស់ខ្លួននីមួយនីមួយរដ្ឋបាលខេត្តបាត់ដំបងចុះពិនិត្យមើលទីតាំងកែលម្អក្រុងនៅទីតាំងមួយចំនួនអាយឧត្តមសុកលូអភិបាលខេត្តបាត់ដំបងដឹកនាំសហការីមន្ត្រីក្រមអវ៉ាតមន្ត្រីជំនាញនៃមន្ទីរពាក់ព័ន្ធចុះពិនិត្យមើលទីតាំងនិងមើលសកម្មភាពការងាររៀបចំពង្រីកផ្លូវធ្វើសួនលំហែកាយពិនិត្យមើលដំណើរការសាងសង់វិមានឯករាជ្យមើលការឈូសឆាយដើម្បីជួសជុលកែលម្អច្រាំងស្ទឹងសង្កែដែលបានបាក់ស្រុតការរៀបចំផ្លូវសម្រាប់ថ្មើរជើងផ្លូវសម្រាប់ជិះកង់និងបន្តពិនិត្យមើលដំណើរការអនុវត្តការសាងសង់ទីតាំងចំណតយានយន្តនៅក្បែរបរិវេណរង្វង់មូលលោកតាដំបងក្រញូងព្រមទាំងជួសជុលកែលម្អនិងលាបពណ៌ថ្នាំរូបសំណាកលោកតាដំបងក្រញូងសាជាថ្មីឡើងវិញសម្រាប់ឆ្នាំ2023នេះរដ្ឋបាលខេត្តបាត់ដំបងបានកសាងកែលម្អនៅហេដ្ឋារចនាសម្ព័ន្ធរូបវន្តប្រតិកក្រឡាដើម្បីអភិវឌ្ឍនៅក្នុងទីប្រជុំជនក្រុងនឹងតាមបណ្ដាស្រុកនានាក្នុងខេត្តយ៉ាងមមាញឹកដើម្បីលើកកម្ពស់នូវសោភ័ណភាពអនាម័យបរិស្ថាននិងសណ្ដាប់ធ្នាប់សាធារណៈទីក្រុងបាត់ដំបងឲ្យបានកាន់តែល្អប្រសើរថែមទៀតនៅក្នុងឱកាសនោះដែរឯកឧត្តមក៏បានជំរុញនិងក្រើនរំលឹកដល់រដ្ឋបាលក្រុងឲ្យយកចិត្តទុកដាក់ត្រួតពិនិត្យឲ្យបានជាប់ជាប្រចាំនិងក្រុមការងារបច្ចេកទេសសាងសង់ត្រូវយកចិត្តទុកដាក់ក្នុងការជួសជុលសាងសង់ស្ថាបនាឲ្យបានល្អនិងមានគុណភាពល្អត្រឹមត្រូវតាមលក្ខណៈបច្ចេកទេសនិងតាមស្តង់ដារដើម្បីឲ្យសមិទ្ធផលទាំងនេះប្រើប្រាស់បានយូរអង្វែងនិងសម្រាប់កូនចៅចំនួនក្រោយ
ពិធីផ្សព្វផ្សាយអនុសង្ឃវជ្រៈមហាសន្និបាតមន្ត្រីសង្ឃខេត្តបន្ទាយមានជ័យលើកទី30មន្ត្រីធម្មការនិងសាសនាខេត្តបន្ទាយមានជ័យសហការជាមួយព្រះមន្ត្រីសង្ឃខេត្តបានបើកពិធីផ្សព្វផ្សាយអនុសង្ឃវជ្រៈមហាសន្និបាតមន្ត្រីសង្ឃខេត្តបន្ទាយមានជ័យលើកទី30នៅបរិវេណវត្តគិរីចំការខ្នុលសង្កាត់អូអំបិលក្រុងសិរីសោភ័ណ្ឌលោកប៊ីលថានប្រធានមន្ត្រីធម្មការនិងសាសនាខេត្តបន្ទាយមានជ័យបានលើកឡើងថាបច្ចុប្បន្នកម្ពុជាមានការរីកចម្រើនលើគ្រប់វិស័យគួរឲ្យកត់សម្គាល់ពិសេសការធ្វើឲ្យប្រសើរឡើងនូវហេដ្ឋារចនាសម្ព័ន្ធសង្គមស្ថិរភាពនយោបាយការគោរពសិទ្ធិមនុស្សព្រមទាំងសេរីភាពខាងជំនឿសាសនាត្រូវបានលើកតម្កើងផងដែរក្នុងនោះរួមមានព្រះពុទ្ធសាសនាអ៊ីស្លាមសាសនាគ្រីស្ទសាសនានិងសាសនាដទៃទៀតដែលបាននឹងកំពុងប្រតិបត្តិការដោយឈរលើគោលការណ៍គោរពគ្នាទៅវិញទៅមកក្នុងក្របខ័ណ្ឌច្បាប់លោកបន្តថាអនុសង្ឃវជ្រៈមហាសន្និបាតមន្ត្រីសង្ឃទូទាំងខេត្តលើកទី30នេះនឹងពិនិត្យពិចារណាពិភាក្សារិះរោចយុទ្ធវិធីថ្មីៗដើម្បីឲ្យព្រះពុទ្ធសាសនាកាន់តែមានការរីកចម្រើនឡើងបន្ថែមទៀតដោយទៅនឹងការផ្សព្វផ្សាយគោលការណ៍គ្រឹះព្រះធម៌ព្រះពុទ្ធសាសនាសិលសមាធិនិងបញ្ញាអប់រំមហាជនប្រជាជនឲ្យយល់ដឹងនិងជ្រាបពីអ្វីដែលល្អនិងអ្វីដែលអាក្រក់វាចាក់អំពើអបាយមុខផ្សេងផ្សេងស្គាល់គុណស្គាល់ទោសនិងធ្វើឲ្យពិភពលោកទាំងមូលមានសុខសន្តិភាពលោកយឹមសំណាងអភិបាលរងខេត្តបន្ទាយមានជ័យបានកោតសរសើរចំពោះព្រះសង្ឃអាចារ្យគណៈកម្មការសិលវ័នសិលវតីពុទ្ធបរិស័ទដែលបានខិតខំប្រតិបត្តិខ្លួននិងជួយអប់រំដល់ពុទ្ធបរិស័ទតាមលំអានពុទ្ធវចនៈដែលមានព្រះត្រៃបិដកជាគោលជម្រះចោលនៅសក្តីមងសៅទាំងឡាយទាំងពួងតាមគន្លងព្រះធម៌ប្រមូលផ្ដុំជាកម្លាំងការពារថែរក្សាសន្តិភាពសាមគ្គីភាពជំរុញការកសាងជាតិឆ្ពោះទៅរកភាពថ្កុំថ្កើងរុងរឿងគួរបញ្ជាក់ផងដែរថាមហាសន្និបាតព្រះមន្ត្រីសង្ឃទូទាំងខេត្តបន្ទាយមានជ័យលើកទី30នេះថ្នាក់ដឹកនាំព្រះមន្ត្រីសង្ឃខេត្តព្រះមន្ត្រីសង្ឃស្រុកក្រុងបាននិមន្តឡើងធ្វើបទអន្តរាគមន៍រាយការណ៍ពីការងារគ្រប់គ្រងនិងបានលើកឡើងពីបញ្ហាពាក់ព័ន្ធប្រឈមនានាព្រឹត្តិការណ៍ជួបជុំម្ចាស់អាជីវកម្មគ្រប់ប្រភេទដើម្បីចែករំលែកបទពិសោធន៍ដល់អ្នកចង់បង្កើតហ្វ្រេនឆាយនឹងត្រូវធ្វើឡើងនាថ្ងៃទី7ខែកុម្ភៈខាងមុខនេះព្រឹត្តិការណ៍ជួបជុំម្ចាស់អាជីវកម្មគ្រប់ប្រភេទដើម្បីចែករំលែកបទពិសោធន៍ដល់អ្នកចង់បង្កើតហ្វ្រេនឆាយពង្រីកទីផ្សារការលក់ឲ្យធំទទួលបានប្រាក់ចំណូលខ្ពស់នឹងត្រូវធ្វើឡើងនៅថ្ងៃទី7ខែកុម្ភៈខាងមុខនេះលោកអង្គាតាន់ខំភឿប្រតិភូសមាគមសហព័ន្ធអភិវឌ្ឍដីធ្លីនិងសំណង់កម្ពុជានិងជាប្រធានក្រុមប្រឹក្សាភិបាលក្រុមហ៊ុនខំភឿរៀលធីបានដឹងថានឹងរៀបចំព្រឹត្តិការណ៍ធំមួយជួបជុំម្ចាស់អាជីវកម្មគ្រប់ប្រភេទដើម្បីចែករំលែកបទពិសោធន៍ដល់អ្នកចង់បង្កើតហ្វ្រេនឆាយពង្រីកទីផ្សារការលក់ឲ្យធំទទួលបានប្រាក់ចំណូលខ្ពស់ក្នុងពេលតែមួយគឺការលក់សិទ្ធិអាជីវកម្មបន្តជាហ្វ្រេនឆាយនឹងទំនិញជូនដល់អ្នកដែលកំពុងស្វែងរកអាជីវកម្មថ្មីបន្ថែមអ្នកផលិតអ្នកទិញអ្នកលក់អ្នកធ្វើទីផ្សារអ្នកបម្រើសេវាដើម្បីទទួលបានមុខរបរនិងការងារពិតប្រាកដទៅតាមចំណង់ចំណូលចិត្តចំណេះជំនាញដែលពួកគាត់មានស្រាប់ដោយពង្រីកពីតូចទៅធំដោយមានរចនាសម្ព័ន្ធដឹកនាំចាត់តាំងគ្រប់គ្រងធ្វើទីផ្សារការលក់ឲ្យបានច្បាស់លាស់ទទួលបានចំណូលខ្ពស់ជាងមុនក្លាយជាម្ចាស់ហ្វ្រេនឆាយទទួលសិទ្ធិធ្វើអាជីវកម្មបន្តពីម្ចាស់អាជីវកម្មដើមអាចជ្រើសរើសបានគ្រប់មុខជំនួយថ្ងៃទី7ខែ2នៅ The Premier Center Sensok បាវិលីម៉ោង8ព្រឹកគឺជាព្រឹត្តិការណ៍ដ៏មហាអស្ចារ្យ
ក្នុងការជួបជុំគ្នារវាងខ្ញុំជាស្ថាបនិកខាំភឿហ្វ្រេនឆាយមានការគោរពអញ្ជើញចូលរួមពីអេដាមអ្នកអុកញ៉ាលោកអុកញ៉ាលោកជំទាវលោកស្រីជាវាគ្មិនកិត្តិយសមកពីអាជីវកម្មគ្រប់ប្រភេទដោយបង្ហាញពីក្រុមហ៊ុនម៉ាក់យេហោតំណែងការលក់ដែលចង់បង្កើតហ្វ្រេនឆាយពង្រីកទីផ្សារការលក់ឲ្យធំទទួលបានប្រាក់ចំណូលខ្ពស់2ក្នុងពេលតែមួយខំភឿហ្វ្រេនឆាយមានគោលបំណងសំខាន់3យ៉ាងគឺទី1ទទួលជួយលក់ទិញដីផ្ទះនិងបញ្ចាំទី2ជួយបង្កើតហ្វ្រេនឆាយឲ្យម្ចាស់អាជីវកម្មគ្រប់ប្រភេទរាប់ទាំងម្ហូបអាហារគ្រឿងសំណង់លក្ខនិងលក្ខបាទគឺមានច្រើនណាស់ដែលយើងអាចបង្កើតបានទី3គឺជួយលក់ហ្វ្រេនឆាយនៅពេលដែលយើងបង្កើតជាហ្វ្រេនឆាយហើយគឺយើងនឹងជួយលក់បាទជូនទៅម្ចាស់អាជីវកម្មដើមទៅដល់បងប្អូនដែលចង់បង្កើតអាជីវកម្មថ្មីបន្ថែមបែបជាស្តង់ដាទទួលបានប្រាក់ចំណូលខ្ពស់អាចដោះស្រាយបញ្ហាជីវភាពគ្រួសារពួកគាត់បានក៏ដូចជាការចូលរួមចំណែកជួយសេដ្ឋកិច្ចជាតិយើងផងដែរទូរទស្សនិកជនជាទីគោរពព័ត៌មានជាតិពេលល្ងាចដែលលោកអ្នកបានតាមដានទស្សនាមុននេះចប់តែប៉ុណ្ណេះជាបន្តសូមគោរពអញ្ជើញតាមដានទស្សនាព័ត៌មានអន្តរជាតិវិញម្ដងគណៈនេះខ្ញុំបាទរួមនឹងក្រុមការងារសូមអរគុណសូមគោរពលា